សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីហេតុតែគូគេគូស្នេហ៍ខុសវ័យកូនក្រមុំវ័យ 哦,大家,สรลังคเนียยกจัดตกดักคเนียมือไทยคเนียสรลังคเนียโดยสมอมวยนังมวยนุชีวิตครูสานังโปปิงตะด้อยเสกใดสกสุแผ่เมืองกลจะสดายโดยจะกูสนายมีกูนี้บารีบอาเปียนปีเปียเพื่อออยมหาจนบานลายนังเสียเป็นเหมือนใดสังคมติดเฮยโดยซาไต้ก้นกำล้อเมียนไว้ตรมตายมาเผยปรามชนำไอ้ก้นกระมมไว้รหดตะด้อยหาสับชนำ ក្នុងនោះបើយោងតាមគណៈនៃ Facebook មួយដែលមានឈ្មោះថាលោកដាមីបានបង្ហោះនៅលើបណ្ដាញសង្គមបង្ហាញអំពីទិដ្ឋភាពមង្គលការមួយដែលធ្វើឲ្យមហាជនចាប់អារម្មណ៍ដោយសារតែកូនកំឡោះនិងកូនក្រមុំមានវ័យខុសគ្នាដោយម្ដាយនិងកូនអញ្ចឹងដោយគាត់បានសរសេរឲ្យដឹងថាកូនក្រមុំវ័យ 55ឆ្នាំកូនកំឡោះ23ឆ្នាំអ្នកស៊ីងលកុំអស់សង្ឃឹមមើលតែកូនក្រមុំយើងទៅដឹងហើយរងជ័យនៅថ្នល់ថ្មីក្រោយពីឃើញរូបភាពអស់ទាំងនេះបានធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើនជាពិសេសអ្នកស៊ីងលតែម្ដងបានសេះនឹងមែនសិនដាក់ឲ្យគ្នាទៅវិញទៅមកចាហេតុតែគូពិតមែនបងប្អូនកូនកំឡោះនៅក្មេងឯកូនក្រមុំអាយុរហូតដល់ 50ឆ្នាំទៅហើយ ដោយម្ដាយហើយនឹងកូនប៉ុន្តែដោយសារតែក្តីស្រឡាញ់បានដឹកដៃគ្នាចូលរោងការហើយប៉ុន្តែបច្ចុប្បន្ននេះស្នេហាមិនគិតលើរូបរាងពណ៌សម្បល់ក៏ដូចជាវ័យនិងភេទនោះឡើយឲ្យតែស្រឡាញ់គ្នាពិតប្រាកដដឹកដៃគ្នាចូលរោងការសាងជីវិតគ្រួសារពោពេញដោយសុភមង្គលចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា